នេះជាម្ហូបថ្មីមួយមុខទៀតហើយគឺប្រហុកចិញ្ច្រាំដាក់ម្ជូរក្រសាំងមានផ្សិតដាក់ផ្សិតទៅមានសាច់ជ្រូកក៏ដាក់សាច់ជ្រូកបន្តិចទៅហើយមានលក់ម្ហូបបុរាណយើងណាប៉ុនបុរាណក៏ចាស់បុរាណក៏មិនចូលចិត្តដាក់អ្នកនេះទេចូលចិត្តមិនសូវចូលចិត្តដាក់សាច់ជ្រូកទៅប្រហុកទេក៏មានផ្សិតក៏ដាក់ផ្សិតទៅដាក់ម្ជូរក្រសាំងទៅច្រាំទៅដាក់ខ្ទឹមដាក់គ្រឿងគ្រឿងយើងហ្នឹងណាដាក់ខ្ទឹមទៅដាក់ស្ករទៅបើគេអ្នកចូលចិត្តផ្អែមក៏គេលីងស្ករក្ហមស្អាតហើយបានគេដាក់ប្រហុកចូលជាមួយខ្ទឹមទៅក៏គេឆាឆ្អិនឲ្យក្រៀមទៅឈ្ងុយឡើងឈ្ងុយទៅបានគេដួសមកយកមកញ៉ាំឆ្ងាញ់ណាស់នេះឈ្ងុយឆ្ងាញ់ណាប្រហុកចិញ្ច្រាំដាក់ជូរកសាំងជូរកសាំងនេះដាក់មកលើម្ហូបអីក៏ឆ្ងាញ់ខ្ញុំក្រោបវាលើម្ហូបអីក៏ឆ្ងាញ់ជូរកសាំងយើងអ្នកចូលចិត្តណាចូលចិត្តជូរកសាំងដាក់លើម្ហូបអីក៏ឆ្ងាញ់ពិសេសពិសាឆ្ងាញ់ណាស់នេះប្រហុកលីងប្រហុកលីងប្រហុកចិញ្ច្រាំលីងដាក់ម្ជូរក្រសាំងតែអត់ដាក់លក្រីបានអត់ឆ្ងាញ់ទេដាក់លក្រីខ្ញុំពិសោធន៍រួចអត់ឆ្ងាញ់ដាក់គល់លក្រីអត់បានឯនេះតែដាក់ជូរក្រសាំងតែវាទៅខ្ទឹមទៅបំពងវាខ្ទឹមដាក់ច្រាំជាមួយប្រហុកខ្លះទៅចិញ្ចសហើយបំពងខ្ទឹមមកក្រហមហ្នឹងដាក់ប្រហុកបើគេចូលចិត្តស្ករណារសជាតិផ្អែមក៏គេដាក់ស្ករចូលគូក្រហមស្ករដាក់ស្ករក្រហមរត់តែឆ្ងាញ់ទៅក៏ស្ករក្រហមរត់តែឆ្ងាញ់ក៏ដាក់ចូលនេះណាដាក់ស្ករក្រហមទៅក៏ដាក់ប្រហុកចូលទៅលីងឲ្យដាច់ទឹកអញ្ចេះឯងມັນឆ្ងាញ់ដាច់ទឹកចេះឈ្ងុយវាមិនឆ្ងាញ់មែនទេណា